ប្រទេសកម្ពុជាយល់ច្បាស់ពីតម្លៃនៃសន្តិភាពយើងចង់បានសន្តិភាពយើងជួបជុំគ្នាថ្ងៃនេះនៅក្នុងស្មារតីខ្មែរតែមួយផ្ញើសារជូនដល់មនុស្សជុំវិញពិភពលោកទាំងអស់ឲ្យដឹងថាប្រជាជនកម្ពុជាស្រឡាញ់សន្តិភាពប្រជាជនកម្ពុជាត្រូវការសន្តិភាព យើងជាកូនខ្មែររួមគ្នាថែមរតកដូនតាជាតិយើងថ្លៃថ្លាដោយសារយើងចេះសាមគ្គីគ្នា អ្វីដែលសំខាន់គឺការរួបរួមខ្មែររួបរួមខ្មែរខ្លាំងខ្មែររួបរួមយើងនឹងឈ្នះនៅអ្វីសពបែបយ៉ាងទាំងអស់ហើយសន្តិភាពនៅតែជារបស់យើង ជាខ្មែរ វត្តមានរបស់ឯកឧត្តមលោកជំទាវនិងបងប្អូនជនរួមជាតិទាំងអស់ដែលបានចូលរួមនៅក្នុងពិធីដំណើរស្មើជើងដើម្បីសន្តិភាពនេះគឺពិតជាការបង្ហាញឲ្យច្បាស់ទៅលើសម្លេងតែមួយនៃមហាគ្រួសារខ្មែរដែលប្រជាជនកម្ពុជាទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសគឺមិនត្រូវការសង្គ្រាមផ្ទុយទៅវិញគឺយើងត្រូវការនៃសុខសន្តិភាពសម្រាប់ប្រជាជាតិយើងទាំងមូល ជីវិតជូនជាតិធៀបជូនអ្នកម្ដាយគឺវាបានឆ្លុះបញ្ចាំងច្បាស់សម្រាប់អ្វីទៅដែលជាឆន្ទៈនិងការលះបង់របស់វីរៈកងទ័ពរបស់យើងយើងខ្ញុំទាំងអស់គ្នានៅទីនេះសូមលើកដៃប្រណម្យបួងសួងក៏ដូចជាការអរគុណដឹងគុណដល់វីរៈកងទ័ពទាំងអស់ចំពោះការលះបង់ភាពអង់អាចក្លាហានធ្វើជាខែលការពារជាតិមួយដែលមិនអាចខ្វះបាននៅទីនេះមកនេះក៏យើងនឹងធ្វើការចងចាំទៅដល់បងប្អូនជនភៀសសឹក ក៏ដូចជាក្រុមគ្រួសារនៃតបដែលកំពុងតែយកចិត្តទុកដាក់តាមដាននិងមានការព្រួយបារម្ភជូនទៅដល់អ្វីដែលជាស្ថានភាពដែលកំពុងកើតឡើងផងដែរគោលបំណងនៃការរៀបចំដើរថ្មើរជើងដើម្បីសន្តិភាពគឺដើម្បីពីនេះមកនេះបង្ហាញទៅលើឆាកអន្តរជាតិមិត្តភ័ក្តិអន្តរជាតិហើយក្នុងនោះក៏មានប្រជាជនថៃផងដែរថាប្រជាជនកម្ពុជាពិតជាមិនចង់បានសង្គ្រាមយើងមិនចង់ឃើញជាបន្តបន្ទាប់ទៅទៀតទៅលើការខូចខាតការវិនាសកម្មការបាត់បង់អាយុជីវិតការបែកបាក់គ្រួសារឬក៏ការព្រួយបារម្ភដែលត្រូវចាកចេញពីផ្ទះសម្បែងរបស់ខ្លួននោះទេផ្ទុយទៅវិញអ្វីដែលយើងចង់បានគឺសុខសន្តិភាពការផ្សះផ្សាហើយធ្វើយ៉ាងណាអាចប្រជាពលរដ្ឋដែលបានចាកចេញពីផ្ទះសម្បែងរបស់ខ្លួនអាចវិលត្រឡប់ទៅផ្ទះសម្បែងរបស់ខ្លួនហើយកូនក្មួយដែលត្រូវការការរៀនសូត្រក៏អាចនឹងវិលត្រឡប់ទៅការរៀនសូត្រដូចគ្នាដែរគោលបំណងរបស់យើងមានតែមួយគត់សង្ឃឹមថាសុខសន្តិភាពនឹងអាចសម្រេចបានសម្រាប់យើងទាំងអស់គ្នាសម្រាប់ប្រជាជាតិកម្ពុជាសម្រាប់ប្រជាជាតិថៃហើយសម្រាប់មនុស្សជាតិទូទាំងពិភពលោកផងដែរដែលត្រូវការសុខសន្តិភាពសម្រាប់ប្រជាជាតិយើងទាំងពីរ។